មកទូទាឲ្យអ្នកដែលកាត់ឆ្នាំកុលតអ្នកមានគូនៅអ្នកនៅលាវប្រចាំខែកុម្ភៈឆ្នាំ2023សម្រាប់ការទូទានេះផងដែរមិនបានចកចុងសម្ដៅទៅលើបុគ្គលណាម្នាក់ដូច្នេះមានត្រូវខ្លះមិនត្រូវខ្លះសូមមើលពីការពិចារណាញៀនវីដេអូនេះមួយយើងមានបែងចែកជា3វគ្គវគ្គទី1តំណែងជាស្វាមីភរិយាគ្នាវគ្គទី2តំណែងជាសង្សារអ្នកគ្នាវគ្គទី3តំណែងអ្នកនៅលាវបើសិនជាយើងលេលះហើយយើងមានសង្សារមួយវគ្គទី2លេលះហើយមិនតាន់មានសង្សារមួយវគ្គទី3លេលះមិនតាន់បានតែមិនតាន់មានណាក៏មួយវគ្គទី1តំណែងអ្នកទី3សូមមួយវគ្គទី2អនុញ្ញាតទេទេប្រាប់បងតាមព្រះសាសនាបកក្រុមមៃគ្រូផងតំណែងទូទាត់របស់យើងបានលើធាតទឹកបញ្ញាបញ្ញៃមនោចេតនាយើងមិនតិចទេណាមនោចេតនាយើងមករយៈពេលនេះអត់ល្អទេណាចាអត់ល្អទេអាយនិយាយថាស្នេហាឬក៏មានអ្នកញុះញង់ឲ្យយើងនឹងឆ្លូបកាយគ្នាឬបែកគ្នាបានណាដំណែងនៃសត្រូវរបស់យើងមានរយៈនេះគេមានឧបសគ្គគេមានបញ្ហាប៉ុន្តែក៏មានអ្នកជួយគេដែរមែនសត្រូវរបស់យើងគាត់មានបញ្ហាបញ្ហាមែនប៉ុន្តែក៏មានអ្នកជួយបញ្ហាគេនៅតែមានតែអ្នកជួយគេក៏នៅតែមានដែរដំណែងនៃបរិវារស្វាមីភរិយានឹងគ្នានិយាយគ្នាបានត្រឹម 50-50% ឯណានិយាយបាន 50-50% ទៅប៉ុណ្ណោះមិនដឹងអត់និយាយទៅវាអត់នេះណាវាបានពេញចិត្តយើង 100% ឯងតែជាទូទៅអ្នកទៅពេញនិយាយពីរឿងការងារឬការរកស៊ីចុះសម្បងគ្នាជាងតែសម្បែងរបស់នឹងមានក្តីសុខមិត្តភាពមួយចំនួនជាមិត្តភាពដែរមកនិយាយអំពីប្រយោជន៍និយាយអំពីអាភាពតំណែងរបស់យើងហ្នឹងហ្មងចានិយាយអំពីប្រយោជន៍ឬភាពតំណែងរបស់យើងសុខភាពយើងល្អប៉ុន្តែការងារឬការរកស៊ីរបស់យើងកំពុងមានការស្ទះខ្លាំងការងារឬការរកស៊ីមានបញ្ហាមានការស្ទះដំណែងនៃអាកាសអត់អីទេល្អអ្វីដែលកាត់ឡើងលៀបរបស់យើងអត់តមានទេណាអត់តមានលៀបទេ
វត្ថុស័ក្តិសិទ្ធជួយយើងបានត្រឹមតែមនោចេតនាឬអ្វីដែលបាត់បង់ទៅអាចយកមកវិញបានតិចតួចតែប៉ុណ្ណោះហើយនឹងខ្វះណៃនំពីថ្ងៃទី1ដល់ថ្ងៃទី10ព្រះសីយើងឡើងពីថ្ងៃទី11ដល់ថ្ងៃទី20លោកដូរ៉ូស៊ីមានភ្ញៀវចូលចិត្តយើងច្រើនពី21ដល់ចុងខែចាប់មានរឿងក្តៅក្រហាយអនុញ្ញាតទេពទេវតាព្រះអង្គតាមថែរក្សាអ្នកដែលកាត់ឆ្នាំកលតំណែងសង្សារនឹងគ្នាបើក្លងម៉ៃគ្រូផងតំណែងទូទាត់របស់យើងបាននៅលើធាតុខ្យល់មករយៈពេលនេះបញ្ហាយើងច្រើនណាស់ចា៎បញ្ហាយើងច្រើនណាស់តំណែងនៃបរិវារដៃគូរបស់យើងនឹងនិយាយអំពីការងារឬការតំណែងគ្នានៅល្អប្រសើរណាផ្ទះសំបានរបស់យើងអ្នកក្នុងផ្ទះសត្វតំណែងមានគេហៅមានឱកាសនៃការតំណែងណាសុខភាពយើងអត់អីទេគាត់ណាយើងគិតច្រើនពីអបយ៉ាងឈឺឆ្អឹងខ្នងនិងបញ្ហាឆ្អឹងតកតងជាមួយនឹងការងារយើងឥឡូវប្រកាសរបស់យើងក៏អត់អីដែរអ្វីដែលនឹងកាត់ឡើងយើងមានលៀបមិនចៃដាមលៀបសការៈរបស់យើងលៀបសការៈរបស់យើងក៏បានដូចសារតែគេនាំឲ្យដែរវត្ថុស័ក្តិសិទ្ធិគាត់ជួយយើងបានហើយនឹងខ្វះណៃនំពីថ្ងៃទី1ដល់ថ្ងៃទី10មានសាយយើងល្អពីថ្ងៃទី14ដល់ថ្ងៃទី20ពីអបជាញទីការតំណែងមានបញ្ហាណាពី21ដល់ចុងខែបានតែលក់ដូរអីចឹងមានគេមកចូលចិត្តយើងច្រើនអនុញ្ញាតទេពទេវតាព្រះអង្គតាមថែរក្សាអ្នកដែលកាត់ឆ្នាំកលតំណែងអ្នកនៅលីវម្ដងតំណែងទូទាត់របស់យើងបានលើទីខ្យល់បើថាមករយៈពេលនេះយើងបញ្ហាច្រើនយើងដោះស្រាយមិនចេញមែនប៉ុន្តែមានគេជួយយើងដោះស្រាយឲ្យសត្រូវរបស់យើងមករយៈពេលនេះលើកលែងឲ្យយើងឯងបរិវាររបស់យើងមួយដៃគូយើងក៏គ្មានបញ្ហាដែរតែសម័យរបស់យើងនោះនៅមានក្តីសុខមិត្តភាពរបស់យើងល្អសុខភាពរបស់យើងអត់អីទេការងារឬការរស់ស៊ីទៅដល់រលូនThank you.
ឬក៏អីដែរប្រកាសរបស់យើងចូលមកធំចាយធំអ្វីក៏ឡើងមានឱកាសជោគជ័យដែរនេះសការៈយើងល្អវត្ថុស័ក្តិសិទ្ធិគាត់ជួយយើងណានៅតែកាត់ឆ្នាំកលអ្នកនៅនីវមានបញ្ហាមានរឿងមួយចំនួនណាគាត់ជួយយើងណាពីថ្ងៃទី1ដល់ថ្ងៃទី10បញ្ហាច្រើនណាស់នេះពីថ្ងៃទី14ដល់ថ្ងៃទី20រីសៃឡើងវិញពី21ដល់ចុងខែមានទេពតាមខែសាជួនពរអ្នកដែលកាត់ឆ្នាំកលតអ្នកមានគូនៅអ្នកនៅលីវប្រចាំខែចាកុម្ភៈឆ្នាំ2023សូមឲ្យជោគជ័យរឿងការងារប្រកាសស្នេហា